ាស្ងីជនជាទីគោរពបន្តមកទទួលជ្រាបពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺ Covid-19 នៅក្នុងតំបន់អាស៊ានដោយគិតត្រឹមព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2023តំបន់អាស៊ានមានអ្នកឆ្លងជំងឺ Covid-19 ជាង 35.6 លាននាក់និងស្លាប់ជាង 36.6 ម៉ឺននាក់ខណៈដែលវៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីកត្រាម៉ោង8ព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2023នេះចំនួនអ្នកឆ្លងជំងឺ Covid-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង 35,600,000 នាក់ដែលនៅក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង 36,600,000 នាក់ផងដែរទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លងជំងឺ Covid-19 នៅតំបន់អាស៊ានគឺមានការកើនឡើងប្រមាណជាង500នេះបើតាមតិន្នន័យពីគេហទំព័រតាមដានការរីករាលដាលជំងឺ Covid-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ Covid-19 នៅក្នុងប្រទេសអាស៊ានកត្រឹមព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2023វៀតណាមឆ្លងចំនួន 115,206,905 នាក់ស្លាប់ចំនួន 43,186 នាក់ឥណ្ឌូនេស៊ីឆ្លងចំនួន 6,735,780 នាក់ស្លាប់ចំនួន 106,911 នាក់ម៉ាឡេស៊ីឆ្លងចំនួន 5,042,585 នាក់ស្លាប់ចំនួន 36,957 នាក់ថៃឆ្លងចំនួន 4,728,035 នាក់ស្លាប់ចំនួន 33,911 នាក់ហ្វីលីពីនឆ្លងចំនួន4,076,237 នាក់ស្លាប់ចំនួន 66,108 នាក់សិង្ហបុរីឆ្លងចំនួន 2,222,006 នាក់ស្លាប់ចំនួន 1,722 នាក់មីយ៉ាន់ម៉ាឆ្លងចំនួន 633,914 នាក់ស្លាប់ចំនួន 19,490 នាក់ប្រ៊ុយណេឆ្លងចំនួន 277,792 នាក់ស្លាប់ចំនួន 225 នាក់ឡាវឆ្លងចំនួន 218,018 នាក់ស្លាប់ចំនួន 758 នាក់និងចុងក្រោយគឺកម្ពុជាឆ្លងចំនួន 138,715 នាក់ស្លាប់ចំនួន 3,056 នាក់